ពិភពលោកប្រចាំសប្តាហ៍ឥណ្ឌូនេស៊ីនឹងមានយន្តហោះចម្បាំងអាមេរិក F-15 និង F-18 ដើម្បីទប់ទល់ឥទ្ធិពលចិនអង្គការយោធា NATO បង្ហោះយន្តហោះស៊ើបការណ៍ជាញឹកញាប់គម្រាមរុស្ស៊ីនាងកញ្ញាលោកស្រីនៅក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍ជាច្រើនកើតឡើងហើយសត្វមានការចាប់អារម្មណ៍ជាខ្លាំងប៉ុន្តែ Channel YouTube Seven Info សូមរំលឹកនឹងចាប់ផ្សាយនៅព្រឹត្តិការណ៍ចំនួន2ប៉ុណ្ណោះនៅក្នុងសប្តាហ៍នេះរដ្ឋមន្ត្រីការបរទេសអាមេរិកថ្មី Miller បានធ្វើទស្សនកិច្ចនៅឥណ្ឌូនេស៊ីជាលើកទី2បន្ទាប់ពីរដ្ឋមន្ត្រីការបរទេស Mike Pompeo មកទស្សនកិច្ចប្រទេសដទំជាងគេនេះនៅតំបន់អាស៊ានកាលចុងខែតុលាក្នុងដំណើរទស្សនកិច្ចរបស់មន្ត្រីជាន់ខ្ពស់អាមេរិកពីររូបនេះគ្មានអ្វីដែលគួរឲ្យសង្ស័យទេគឺដើម្បីមកពង្រឹងដៃគូអាមេរិកក្នុងការទប់ទល់នឹងឥទ្ធិពលចិននៅក្នុងតំបន់នៃករណីចំនួនសមុទ្រចិនខាងត្បូងទីបំផុតអាមេរិកបានយល់ព្រមលក់អាវុធទៅតាមសំណើគឺយន្តហោះចម្បាំងអាមេរិក F-15 និង F-18 ឥណ្ឌូនេស៊ីដែលត្រូវការយន្តហោះបែបនេះទំនងដើម្បីទប់ទល់ឥទ្ធិពលចិនករណីចំនួនសមុទ្រចិនខាងត្បូងតទៅនេះសូមស្ដាប់និងតាមដានការប្រាស្រ័យសម្រួលរបស់នាងខ្ញុំដែលមានដូចតទៅអាមេរិកព្រមលក់ F-15 និង F-18 ឲ្យឥណ្ឌូនេស៊ីក្រោមរបៀបវារៈសមុទ្រចិនខាងត្បូងសមុទ្រចិនខាងត្បូងគឺជាប្រធានបទដ៏ក្តៅគគុកនិងពេញនិយមបំផុតរបស់សហរដ្ឋអាមេរិកដែលត្រូវបានលើកយកមកពិភាក្សាជាមួយនឹងបណ្ដាប្រទេសទទួលទស្សនកិច្ចទាំងឡាយនៅលើទឹកដីឥណ្ឌូ-ប៉ាស៊ីហ្វិកអ្នកការទូតនិងយោធាកម្ពុជារបស់រដ្ឋការលោកដូណាល់ត្រាំបានធ្វើដំណើរមកកាន់អាស៊ានក្នុងពីរប្រទេសកន្លងមកដែលរួមមានហ្វីលីពីននិងវៀតណាមហើយនិយាយអំពីបញ្ហាអធិបតេយ្យដែលពួកគេមានចំនួនជាមួយនឹងចិនក៏ដូចជាប្រតិបត្តិការប្រឆាំងនឹងភេរវកម្មក្នុងប្រទេសទៅយកទៅប្រាប់សហរដ្ឋអាមេរិករហូតដល់ទទួលបានសម្ភារវុធបន្ថែមជំនួយបច្ចេកទេសយោធានិងថវិកាជាង20លានដុល្លារផងដែរពីសហរដ្ឋអាមេរិកខុសពីប្រទេសទាំងពីរឥណ្ឌូនេស៊ីដែលត្រូវបានចិនបបួលឲ្យមានចំនួនជាមួយនៅក្នុងសំណុំរឿងសមុទ្រចិនខាងត្បូងគឺប្រទេសនេះប្រកែកដាច់អហង្ការមិននិយាយជាមួយចិនលើរឿងនេះទេដោយថាឥណ្ឌូនេស៊ីស្គាល់ទីណាជាទឹកដីរបស់ខ្លួននៅសមុទ្រចិនខាងត្បូងច្បាស់លាស់ហើយលំហសមុទ្រចិនខាងត្បូងមាន3លានគីឡូម៉ែត្រការ៉េនិងមានកោះតូចធំចំនួនជាង250កោះចិនបានប្រកាសថាដែនទឹករបស់ខ្លួន 90% លើលំហសមុទ្រចិនខាងត្បូងចិនត្រូវបានរាយការណ៍ដោយអន្តរជាតិរកឃើញថាបានចូលកាន់កាប់ដែនទឹកទាំងនោះបានជាង 80% រួចទៅហើយទូឥណ្ឌូនេស៊ីនិយាយតបអំពីចិនទៅប្រាប់ដល់អគ្គលេខាធិការអង្គការសហប្រជាជាតិក៏ដោយក្តីជារឿយៗឥណ្ឌូនេស៊ីពេលប្រតិបត្តិការអាជីវកម្មរាយនឹងទុនធានក្លំបាសមុទ្រចិនតែងតែអូនីវាល្បាតមកសម្លាក់សម្លឹងគេចាំបានថាការពីខែកក្កដានៃឆ្នាំ2020ចិនបានបញ្ជូននាវាល្បាត3គ្រឿងទៅកាន់សមុទ្រចិនខាងត្បូងក្បែរដែនទឹកឥណ្ឌូនេស៊ីហើយក្រោយមកនាវាល្បាត1គ្រឿងបានបើកចូលដែនទឹកឥណ្ឌូនេស៊ីចូលដល់100គីឡូម៉ែត្រភ្លាមៗនោះឥណ្ឌូនេស៊ីបានបញ្ចេញយន្តហោះចម្បាំង F-16 ហោះសំកាំងទៅលើលំហសមុទ្រនោះហើយមួយរំពេចនាវានោះបានបង្ខំចិត្តចាក់ជិងវិញនឹងដោយយោងតាម Nikkei Asia Review សារព័ត៌មានជប៉ុននៅថ្ងៃទី10ធ្នូបានឲ្យដឹងថាសហរដ្ឋអាមេរិកបានបង្ហាញចំហនៅក្នុងការលក់យន្តហោះចម្បាំង F-15 និង F-18 ជាច្រើនគ្រឿងទៅឲ្យឥណ្ឌូនេស៊ីហើយគឺក្រោយរយៈពេលប្រជុំជាមួយគ្នាអស់ប្រមាណខែមកនេះរវាងមន្ត្រីជាន់ខ្ពស់ក្រសួងការពារជាតិនៃបណ្ដាប្រទេសទាំងពីរនេះដោយយោងតាមការបញ្ជាក់ប្រាប់របស់មន្ត្រីការពារជាតិមួយរូបរបស់ទីក្រុងហ្សាកាតាលោករដ្ឋមន្ត្រីស្ដីទីនៃក្រសួងការពារជាតិសហរដ្ឋអាមេរិក Christopher Miller ដែលមានវត្តមាននៅលើនៅរដ្ឋធានីចាកាតាកាលពីថ្ងៃច័ន្ទនិងថ្ងៃអង្គារដើមសប្តាហ៍នេះគឺលោកបានជួបជាមួយនឹងរដ្ឋមន្ត្រីការពារជាតិឥណ្ឌូនេស៊ីដែលមានឈ្មោះថា Prabowo Subianto នៅក្នុងអំឡុងកិច្ចប្រជុំលោក Miller បានយល់ព្រមដោយសេចក្តីអំណរថាលោកនឹងលក់យន្តហោះចម្បាំងពីរប្រភេទរបស់សហរដ្ឋអាមេរិកទៅឲ្យឥណ្ឌូនេស៊ីដែលឥណ្ឌូនេស៊ីចង់បានជាយូរមកហើយគឺមានគោលដៅនៅក្នុងការដំឡើងសេរីឲ្យយន្តហោះដែលខ្លួនកំពុងប្រើប្រាស់គឺ F-16 ជាច្រើនគ្រឿងនៅក្នុងចំណោមរបៀបវារៈកម្ពូលរបស់លោក Miller ដែលកាត់នៅក្នុងដៃនាយជាមួយនឹងឥណ្ឌូនេស៊ីគេត្រូវបានដឹងថាក្នុងនោះគឺមានបញ្ហាដល់រសើបនៃសមុទ្រចិនខាងត្បូងដែលគឺជាដែនទឹកមួយដែលមានប្រទេសបណ្ដាអាស៊ានមួយចំនួនជាមួយនឹងចិនកំពុងតែអះអាងដូចគ្នាថាមានដែនទឹកត្រួតគ្នាហើយទីតាំងនោះហើយគឺចិនបានស្ថាបនានៅមូលដ្ឋានយោធាផងដែរទស្សនកិច្ចរបស់លោក Miller គឺធ្វើឡើងបន្ទាប់ពីសហរដ្ឋអាមេរិកបានលើកចោលនៅបំរាមរយៈពេល2ទសវត្សរ៍ឬ20ឆ្នាំទៅកាន់លោក Subianto ដោយបានដាក់ទណ្ឌកម្មលោកជុំវិញការរំលោភសិទ្ធិមនុស្សនេះគឺជាជំនួបលើកដំបូងរយៈពេល20ឆ្នាំមកហើយដែលមន្ទីរពឹងតកូនមានជំនួបជាន់ខ្ពស់ជាមួយនឹងថ្នាក់ដឹកនាំឥណ្ឌូនេស៊ីដែលធ្លាប់រងទណ្ឌកម្មដោយសារខ្លួនតែបើយោងតាមលោក Rodon Pedrason ដែលជាអ្នកគ្រប់គ្រងទូតនៃយុទ្ធសាស្ត្រការពារជាតិរបស់ក្រសួងការពារជាតិឥណ្ឌូនេស៊ីបានឲ្យដឹងថា
ទោះជាមានទំនាក់ទំនងផ្អែមល្ហែមក៏ក្តៅរវាងប្រទេសទាំងពីរគឺឥណ្ឌូនេស៊ីនិងអាមេរិកក៏ដោយក៏អាចបង្កឲ្យមានគ្រោះថ្នាក់ពីសំណាក់ចិនផងដែរនៅពេលដែលអ្នកកាសែតបានសួរថាហេតុអ្វីបានជាឥណ្ឌូនេស៊ីទទួលយកព្រមជួបជាមួយនឹងសហរដ្ឋអាមេរិកលោកបានឆ្លើយក្នុងលក្ខណៈការទូតថាព្រោះយើងមិនចង់ឲ្យខាងភាគីចិនក្តីឬក៏សហរដ្ឋអាមេរិកក្តីមានអារម្មណ៍ថាពួកគេរំលោភការប្រមាថនោះទេ លោកគ្រីស្តូហ្វឺមីលឺក៏មានចំនួនផងដែរជាមួយនឹងមេបញ្ជាការកំពូលយោធារបស់ឥណ្ឌូនេស៊ីដែលមានឈ្មោះថាហាឌីធីចាន់តូហើយលោកបានពិភាក្សាពីផែនការបន្តទៅទៀតនៅក្នុងការហ្វឹកហាត់បណ្ដុះបណ្ដាយោធារវាងប្រទេសទាំងពីររួមគ្នាស្ថានទូតសហរដ្ឋអាមេរិកក៏បានចេញនូវសេចក្តីប្រកាសព័ត៌មានមួយអំពី ចំនួនថ្នាក់ដឹកនាំឥណ្ឌូនេស៊ីនិងអាមេរិកក្នុងសេចក្តីប្រកាសនោះបានថ្លែងថាលោករដ្ឋមន្ត្រីបានគូបញ្ជាអំពីសារៈសំខាន់នៃអង្គភាពការពារជាសហរដ្ឋអាមេរិកនៅក្នុងទំនាក់ទំនងទ្វេភាគីជាមួយនឹងឥណ្ឌូនេស៊ីហើយក៏ធានាអំពីសមុទ្រចិនខាងត្បូងសេរីនិងចំហក៏ដូចជាតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកទាំងមូលផងដែរ ប៉ុន្តែលោកផេដ្រាសុនថ្លែងថាវាមានរឿងរ៉ាវមួយចំនួនដែលគួរឲ្យព្រួយបារម្ភអំពីគោលនយោបាយសហរដ្ឋអាមេរិកដែលអាចផ្លាស់ប្តូរក្រោមរដ្ឋការរបស់លោកជូបៃដិនដែលរូបលោកជូបៃដិននឹងក្លាយទៅជាម្ចាស់សេតវិមានជាប្រធាននាយដ្ឋានមកបម្រើការក្នុងការិយាល័យនៅប៉ុន្មានខែទៀតនេះបើទោះបីជាគាត់កិនគូមើលឃើញថាក្រុងវ៉ាស៊ីនតោននិងមិនបំភ្លេចកិច្ចសន្យាឬក៏កិច្ចព្រមព្រៀងដែលបានចុះហត្ថលេខាក៏ដោយក្តីលោកថ្លែងយ
ល់នៅថាវិកាក៏ប៉ុន្តែយ៉ាងណាកិច្ចព្រមព្រៀងមិនទាន់ត្រូវបានចុះហត្ថលេខានោះទេឥណ្ឌូនេស៊ីបានជំរុញសហរដ្ឋអាមេរិកឲ្យលក់ F15 F18 ជាមួយនឹងយន្តហោះស៊េរីទំនើបបំផុត F35 មកឲ្យខ្លួនប៉ុន្តែនៅទីបំផុតការយល់ព្រមលក់យន្តហោះស៊េរីទាំងពីរនេះគឺអាចចូលមកដល់ក្នុងអំឡុងពេលឥណ្ឌូនេស៊ីបង្ហាញឆន្ទៈចង់បានជាយូរមកហើយក៏ប៉ុន្តែស៊េរីចុងក្រោយ F35 គឺសហរដ្ឋអាមេរិកបានបង្ហាញសញ្ញាថាវាអាចនឹងត្រូវបានលក់មកឲ្យឥណ្ឌូនេស៊ីនៅអំឡុងពេល10ឆ្នាំទៀតយន្តហោះ F15 និង F18 គឺជាយន្តហោះដែលផលិតឡើងដោយក្រុមហ៊ុនអវកាសសហរដ្ឋអាមេរិកចំនួន2គឺ McDonnell Douglas និង Boeing មហាអំណាចយោធាមួយចំនួនដូចជាបារាំងអង់គ្លេសអាល្លឺម៉ង់និង NATO គឺពិតជាមានអភិក្រមឆ្ពោះទៅកាន់ឥណ្ឌូនេស៊ីក៏ប៉ុន្តែអភិក្រមនោះគឺមានលក្ខណៈដំណើរការយឺតក្នុងការពិភាក្សាជាងជាមួយនឹងសហរដ្ឋអាមេរិកជាពិសេសនៅក្នុងសំណុំរឿងសមុទ្រចិនខាងត្បូង Pedrazon និង Sibianto ត្រូវបានឥណ្ឌូនេស៊ីបញ្ជាក់ថានៅក្នុងឆ្នាំ2021ខាងមុខនេះគឺលោកទាំងពីរនឹងត្រូវបញ្ជូនទៅធ្វើទស្សនកិច្ចនៅលើដីនៃចក្រភពអង់គ្លេសគឺបន្ទាប់ពីរយៈពេលលោកទាំងពីរនេះគឺជាអសរជនឥណ្ឌូនេស៊ីដែលមានភាពលេចធ្លោនៅក្នុងការចងដំណោះស្រាយទំនិញសាភាវុធជាមួយនឹងបណ្ដាប្រទេសបារាំងរុស្ស៊ីទុរគីនិងចិនអររយៈពេលជាច្រើនឆ្នាំមកហើយហើយពួកគេបានធ្វើដំណើរទស្សនកិច្ចទៅកាន់ប្រទេសទាំង4នោះចំនួនជាង20ដងសម្រាប់លោក Miller នៅពេលដែលលោកចាក់ចេញពីទឹកដីរដ្ឋអ៊ីស្លាមមួយនេះលោកនឹងធ្វើដំណើរទៅកាន់ទីក្រុងម៉ានីលនៅពេលដែលលោកបញ្ចប់ទស្សនកិច្ចនៅទីក្រុងម៉ានីលលោកនឹងធ្វើដំណើរទៅកាន់កោះហាវ៉ៃវិញនៅទីនោះគឺលោកនឹងមានវត្តមានជួបប្រជុំអនឡាញជាមួយនឹងរដ្ឋមន្ត្រីការពារជាតិនៃបណ្ដាប្រទេសទូតទាំងអាស៊ានទាំងមូលឬក៏ហៅថាសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍និងប្រទេសជាប្លុកដៃគូភាគី Pedrazon បានថ្លែងក្រសួងការពារជាតិឥណ្ឌូនេស៊ីដែលស្ថិតនៅក្រោមការដឹកនាំរបស់លោក Sibianto គឺមានផែនការដ៏ធំនៅក្នុងការខិតខំស្វែងរកយន្តហោះចម្បាំងដ៏ទំនើបទំនើបមានឧត្តមមានភាពជា100គ្រឿងបន្ថែមទៀតក្នុងរយៈពេលប៉ុន្មានឆ្នាំនេះគឺបន្ថែមទៅលើសពាវុធការពារដែនអាកាសដែនឥណ្ឌូនេស៊ីមានតិចជាង60លោក Pedrazon មានជំនឿជាក់ថាក្តីប្រាថ្នារបស់លោក Sibianto ដែលចង់ឲ្យឥណ្ឌូនេស៊ីមានយន្តហោះចម្បាំងហោចណាស់ក៏170គ្រឿងគឺអាចនឹងសម្រេចក្លាយជាការពិតក៏ប៉ុន្តែលោកមិនបញ្ជាក់ថាតើក្រសួងការពារជាតិសង្ឃឹមថាអាចសម្រេចបាននៅគោលដៅនេះនៅក្នុងពេលណានោះទេប៉ុន្តែលោកបញ្ជាក់ថាឥណ្ឌូនេស៊ីសង្ឃឹមថាឥណ្ឌូនេស៊ីអាចរកថវិកាបានចន្លោះ9000លានដុល្លារទៅ11000លានដុល្លារដើម្បីធ្វើទំនើបកម្មយោធានិងសពាវុធទំនើបទំនើបសម្ភារៈយោធាក្នុងរយៈពេល20ឆ្នាំនេះលោកបានបញ្ជាក់ថាឥណ្ឌូនេស៊ីបានមានផែនការនៅក្នុងការរកហេរ៉ាញ់ប្រទានពីបណ្ដាប្រទេសមួយចំនួនដូចជាបារាំងទូគីចិននិងរុស្ស៊ីនៅក្នុងវិស័យយោធានេះតែម្ដង
ដោយសារតែកិច្ចព្រមព្រៀងនៃការលក់យន្តហោះចម្បាំងថ្មីរបស់សហរដ្ឋអាមេរិកអាចនឹងចូលជាធរមានរហូតដល់ប្រមាណឆ្នាំទៀតឯនោះគឺឥណ្ឌូនេស៊ីគឺកំពុងតែមានផែនការនៅក្នុងការទិញយន្តហោះចម្បាំងម៉ាក Eurofighter Typhoon ឲ្យកាន់តែឆាប់គឺនឹងទិញចំនួនយ៉ាងហោចណាស់គឺ15គ្រឿងពីប្រទេសអូទ្រីសយ៉ាងណាក៏ដោយ Pedrason សូមបញ្ជាក់ថាផែនការនេះត្រូវបានផ្អាកបន្តិចនៅក្នុងអំឡុងនៃ COVID-19លោកបន្តថាវាគឺជារឿងប្រញាប់សម្រាប់ឥណ្ឌូនេស៊ីនៅក្នុងការដែលមានសភាវុធដើម្បីបង្កើនតុល្យភាពអំណាចប្រឆាំងជាមួយនឹងបណ្ដាប្រទេសដែលរករឿងអាសន្នជាមួយនឹងយើងលោកមិនត្រឹមតែបញ្ជាក់អំពីសមុទ្រចិនខាងត្បូងនោះទេប៉ុន្តែលោកថាចំនួនព្រំដែនចាស់រវាងប្រទេសម៉ាឡេស៊ីនិងសិង្ហបុរីក៏អាចជាបញ្ហាផងដែរ Pedrason បានថ្លែងទៀតថាក្រសួងការពារជាតិឥណ្ឌូនេស៊ីគឺកំពុងតែមានផែនការនៅក្នុងការទិញយន្តហោះដឹកជញ្ជូនសពាវុធម៉ាក C130J និង C130H ដែលជាផលិតផលរបស់ក្រុមហ៊ុន Lockheed Martin សហរដ្ឋអាមេរិកផងដែរហើយក៏អាចមានជាការទិញនាវាមួយទឹកបន្ថែមឬក៏នាវាល្បាតទៀតលោកក៏បញ្ជាក់ផងដែរថាក្រសួងក៏មានផែនការនៅក្នុងការវឹកហាត់អ្នកបើកយន្តហោះចម្បាំងចំនួន300នាក់ទៀតក៏ដូចជាអ្នកបើកយន្តហោះស៊ើបការ100នាក់ទៀតក្នុងរយៈពេល2ឆ្នាំខាងមុខនាងកញ្ញាលោកស្រីនៅក្នុងសប្តាហ៍នេះមានការចាប់អារម្មណ៍មួយទៀតនៅអឺរ៉ុបខាងកើតអង្គការយោធា NATO ដែលមាន30ប្រទេសជាសមាជិកគឺជាកម្លាំងរួមគ្នាដ៏ធំមួយនៅទ្វីបអឺរ៉ុបកងកម្លាំងមួយនេះត្រូវបង្កើតដើម្បីតែមួយគត់គឺដើម្បីទប់ទល់នឹងឥទ្ធិពលមហាអំណាចរុស្ស៊ីក្នុងស្ថានភាពនេះជាប់នឹងព្រំដែននៃប្រទេសរុស្ស៊ីកាលពីក្នុងសប្តាហ៍នេះរុស្ស៊ីបានចោទថា NATO បានបង្ខំយន្តហោះស៊ើបការជាច្រើនគ្រឿងដែលហោះរំលោភដែនអាកាសរបស់រុស្ស៊ីរុស្ស៊ីបានរដ្ឋថា NATO បានបង្ខំយន្តហោះចម្បាំងរំលោភនិងគៀកនឹងដែនអាកាសរបស់ខ្លួនហើយណាស់គឺ1300គ្រឿងក្នុងរយៈពេល1ឆ្នាំមកនេះតើតនីសំស្រាប់នឹងតាមដានការប្រែសម្រួលរបស់នាងខ្ញុំដូចតទៅរុស្ស៊ីថាក្រុម NATO បើកយន្តហោះស៊ើបការជាង1300គ្រឿងមកព្រំដែនរុស្ស៊ីក្នុងរយៈពេល1ឆ្នាំនេះទីតាំងច្រើនណាស់នៃព្រំដែនភាគខាងលិចប្រទេសរុស្ស៊ីដែលរួមមានបាតិកបារ៉េនសមុទ្រខ្មៅសមុទ្រជប៉ុននិងសមុទ្រប៉ាស៊ីហ្វិកខាងលិចជាតំបន់ចុងបូព៌ារុស្ស៊ីជាតំបន់ចុងបូព៌ារុស្ស៊ីក្នុងរយៈពេលប៉ុន្មានថ្ងៃនេះមានភាពចម្លែកកើតឡើងរុស្ស៊ីរាប់ថាយ៉ាងហោចណាស់ក៏យន្តហោះបរទេសនានាចំនួនជាង30គ្រឿងបានមកហោះក្រវាយជាព្រំដែនរបស់ខ្លួនមួយសប្តាហ៍មកនេះ National Interest នៅថ្ងៃទី7ធ្នូរាយការណ៍ថាលោកពូទីនបានដឹងនិងខឹងសម្បារជាខ្លាំងខ្សែផ្លូវការរបស់ក្រសួងការបរទេសរុស្ស៊ី Krasnaya Zvezda បានរាយការណ៍ថាមានយន្តហោះចម្បាំងបរទេសប្រមាណជាង1300គ្រឿងបានប្រតិបត្តិការមកជិតព្រំដែនប្រទេសរុស្ស៊ីនៅឆ្នាំនេះហើយក្នុងរយៈពេលតែមួយសប្តាហ៍កន្លងមកនេះក្រោយការចុះផ្សាយគឺមានយន្តហោះស៊ើបការចំនួនដល់36គ្រឿងនៅតែបន្តប្រតិបត្តិទៀតយោងតាមកាសែតតាស់របស់រុស្ស៊ីដែលបង្ហាញរូបភាពត្រួសត្រាសដឹងផងដែរថាយន្តហោះស៊ើបការបរទេសមានចំនួន30គ្រឿងហើយនៅក្នុងនោះយន្តហោះគ្មានមនុស្សបើកចំនួន6គ្រឿងបានបើកការស៊ើបអង្កេតស៊ើបការតាមអាកាសនៅតាមព្រំដែនរដ្ឋរបស់ប្រទេសរុស្ស៊ីកាលពីសប្តាហ៍មុននេះក្រសួងការពារជាតិរុស្ស៊ីបានថ្លែងថាការហោះហើរទាំងនេះដោយយន្តហោះចារកម្មបរទេសត្រូវបានតាមដានដោយស្ថានីយ៍រ៉ាដារុស្ស៊ីហើយគ្មានការរំលោភព្រំដែនរបស់រដ្ឋរុស្ស៊ីបន្តិចឡើយកាសែតដដែលនោះក៏បានរាយការណ៍ផងដែរថាយន្តហោះចម្បាំងរុស្ស៊ី2គ្រឿងត្រូវបានគេដាក់ពង្រាយក្នុងអំឡុងពេលមួយសប្តាហ៍ដើម្បីការពារការរំលោភដែនអាកាសរបស់ប្រទេសរុស្ស៊ីតែមិនបញ្ជាក់ថាតើយន្តហោះប្រភេទអ្វីរបស់រុស្ស៊ីត្រូវបានតម្រៀបដើម្បីបណ្តេញយន្តហោះបរទេសនោះទេប៉ុន្តែនៅក្នុងសប្តាហ៍ប៉ុន្មានមុននេះយន្តហោះចម្បាំង Sukhoi Su-27 ត្រូវបានគេដាក់ពង្រាយចំពោះយន្តហោះដែលមកព្រំដែនរុស្ស៊ីគឺមានច្រើនជាងគេត្រូវបានគេដឹងថាជាយន្តហោះឆ្លងការរបស់អាមេរិកម៉ាក AC-135 ជាពិសេសគឺហោះនៅលើដែនទឹកអព្យាក្រឹតនៃសមុទ្រខ្មៅមជ្ឈមណ្ឌលត្រួតពិនិត្យការពីជារបស់រុស្ស៊ីបានចេញសេចក្តីថ្លែងការណ៍មួយថាយន្តហោះចម្បាំងប្រភេទ Su-27 របស់អង្គភាពការពារដែនអាកាសនៃតំបន់យោធាភាគខាងត្បូងនិងភាគខាងលិចត្រូវបានគេដឹងថាដាក់ពង្រាយដើម្បីកំណត់គោលដៅដែនអាកាសនិងដើម្បីការពារការរំលោភបំពានទាំងឡាយមកលើរដ្ឋនៃសហព័ន្ធរុស្ស៊ីស៊ីអះអាងថាមានយន្តហោះស៊ើបការជាច្រើនប្រភេទណាស់ហោះនៅលើដែនទឹកនៃតំបន់បាតិកនិងសមុទ្រខ្មៅនៅជិតព្រំដែនភាគខាងលិចរបស់ប្រទេសខ្លួនក៏ដូចជានៅសមុទ្រជប៉ុននិងប៉ាស៊ីហ្វិកខាងលិចរហូតដល់ចុងបូព៌ានៃតំបន់របស់ប្រទេសរុស្ស៊ីលោកកណ្ដាលសនីអែកអេនដ្រៃយូឌិនអគ្គមេបញ្ជាការរងកងទ័ពអាកាសបានថ្លែងនៅក្នុងបទសម្ភាសន៍មួយជាមួយនឹងកាសែត Krasnaya Zvezda នៃក្រសួងការពារជាតិថាកងកម្លាំងជារុស្ស៊ីមានការប្រុងប្រយ័ត្នការពារអាកាសខ្ពស់ណាស់នៅបានរកឃើញជាមួយនឹងការតាមដានយន្តហោះជាង 1.5 លានជាងហោះហើរនៅក្នុងនោះមានយន្តហោះប្រយុទ្ធរបស់បរទេសប្រមាណ 3,600 គ្រឿងហើយយន្តហោះស៊ើបការជាង 1,300 គ្រឿងបានហោះមកកាន់ព្រំដែនរបស់រុស្ស៊ីយោងតាមលោកយូឌិនយន្តហោះចម្បាំងរបស់រុស្ស៊ីពីកងកម្លាំងប្រតិកម្មរហ័សការពារអាកាសរបស់រុស្ស៊ីត្រូវបានបើកទៅកាន់ទីនោះចំនួន170ដងដើម្បីស្ទាក់ចាប់យន្តហោះបរទេសនៅក្បែរព្រំដែនខ្លួនរូបភាពដែលទទួលបានពីកាសែត Krasnaya
Krasnaya Zvezda ko ban khu banchak phang dae tha yon ho phseng tiet doech chi yon ho chambang Su-35 dae mien pahuk muk ngia yon ho dak chinchun yo thia Il-76 MD-90A nâng yon ho tom lak krop bike Su-34 trâu ban prakul latakam ka pi chiet neu prom dae phiek khang lech នៅ ពេល ថ្មី ថ្មី នេះ សម្រាប់ រុស្ស៊ី យន្តហោះ ចម្បាំង ស៊ូ 27 ទំនង ជា អាច បន្ត ដល់ ទួល នាទី របស់ ខ្លួន ខ្លះ ដែរ នៅ ក្នុង ការ តាម ដាន និង បណ្ដេញ យន្តហោះ បរទេស ដែល ចូល ទៅ ជិត ដែន អាកាស របស់ រុស្ស៊ី កាសែត នោះ បាន អះអាង ថា វា អាច ទៅ រួច ដែល រុស្ស៊ី នឹង ប្រើ ប្រាស់ យន្តហោះ ប្រភេទ ថ្មី គឺ ស៊ូ 35 និង ស៊ូ 34 ដាក់ ពង្រាយ ចាប់ បណ្ដេញ យន្តហោះ បរទេស ដើម្បី ជំនួស ស៊ូ 27 ពី ពេល នេះ ត ទៅ Su-35 ត្រូវបាន គេ ដឹង ថា ជា យន្តហោះ យោធា ដ៏ ទំនើប ចុង ក្រោយ របស់ រុស្ស៊ី មួយ ផង ដែរ ដែល បម្រើ ការ យោធា ចាប់ ពី ឆ្នាំ 2007 មក ហើយ ម៉ាស៊ីន Saturn AL-41F1S របស់ វា ត្រូវ បាន គេ កោត សរសើរ ថា មាន សមត្ថភាព វៃ ឆ្លាត ណាស់ ហើយ សមត្ថភាព នៅ ក្នុង ការ រក្សា ការ ប្រយុទ្ធ ល្បឿន លឿន ដោយ មិន ចាំ បាច់ ប្រើ ប្រាស់ ម៉ាស៊ីន បំពង់ ភ្លើង ខាង ក្រោយ នោះ ទេ ភាព អស្ចារ្យ នេះ ធ្វើ ឲ្យ មាន សមត្ថភាព ចាប់ យន្តហោះ ស៊ើប ការ បាន លឿន ផង ដែរ ប៉ុន្តែ នេះ សំណ interest ថា វា មិន អាច ធ្វើ ឲ្យ អាមេរិក និង កម្លាំង យោធា NATO បញ្ឈប់ ការ ល្បាត ដែន ទឹក ឲ្យ ព្យាប ក្រឹត តំបន់ Baltic នោះ ទេ ហើយ តំបន់ នេះ គឺ ជា តំបន់ ដ៏ គួរ ឲ្យ ចាប់ អារម្មណ៍ ជា ពិសេស គឺ វិវាទ ចុង ក្រោយ រវាង Turkey Greece ស៊ី ផង ដែរ សហរដ្ឋ អាមេរិក និង អង្គការ NATO ជា ញឹក ញាប់ តែង តែ បញ្ជូន យន្តហោះ និង យន្តហោះ គ្មាន មនុស្ស បើក ដើម្បី ឆ្លប យកការ នៅ តាម បណ្ដោយ ព្រំដែន ជាមួយ នឹង ប្រទេស រុស្ស៊ី ដូច ជា តំបន់ Baltic និង សមុទ្រ ខ្មៅ កង កម្លាំង ការពារ ដែន អាកាស រុស្ស៊ី បាន រៀង ថា ខ្លួន តែង តែ ឃ្លាំ មើល ជា ប្រចាំ នៅ តាម ដែន យន្តហោះ របស់ អង្គការ NATO រាប់ រយ គ្រឿង ដែល កំពុង ធ្វើ ការ ប្រតិបត្តិ នៅ តាម បណ្ដោយ ព្រំដែន ហើយ ម្ដង ម្កាល ក៏ បាន បញ្ជូន យន្តហោះ ចម្បាំង ដើម្បី រារាំង យន្តហោះ ទាំង នោះ ធ្វើ យ៉ាង ណា គឺ មិន ឲ្យ ចូល ដែន អាកាស រុស្ស៊ី ដាច់ ខាត វា គឺ ជា ការ រំលោភ បំពាន អធិបតេយ្យ កាល ពី ខែ កញ្ញា ក្រសួង ការបរទេស រុស្ស៊ី បាន អះអាង ថា សហរដ្ឋ អាមេរិក ហើយ និង NATO បាន គម្រាម កំហែង សន្តិសុខ រុស្ស៊ី ខ្លាំង បំផុត ប្រចាំ ឆ្នាំ តែ ម្ដង ដែល ធ្វើ ឲ្យ រុស្ស៊ី បញ្ជាក់ យន្តហោះ ចម្បាំង រុស្ស៊ី ចំនួន 8 គ្រឿង ឯ នោះ ដើម្បី ស្ទាក់ ចាប់ យន្តហោះ ទម្លាក់ គ្រាប់ បាយ យុទ្ធសាស្ត្រ របស់ អាមេរិក ចំនួន 3 គ្រឿង ហើយ ត្រូវ បាន ក៏ សម្គាល់ ថា គឺ ជា យន្តហោះ 352 ដែល បាន ធ្វើ ដំណើរ មក កាន់ សមុទ្រ ខ្មៅ និង សមុទ្រ អាសាវ នៅ ក្នុង ចំណោម យន្តហោះ ទាំង 8 គ្រឿង នោះ គឺ រុស្ស៊ី បាន បញ្ចេញ ស៊ូ 27 ចំនួន 4 គ្រឿង ជា លើក ដំបូង ហើយ បន្ទាប់ មក រុស្ស៊ី ក៏ បញ្ជូន យន្តហោះ ប្រយុទ្ធ ស៊ូ 35 ចំនួន 4 គ្រឿង ពី អង្គភាព ការពារ ដែន អាកាស នៃ កង យោធា ប្រចាំ ភាគ ខាង ត្បូង បន្ថែម ទៀត ដើម្បី ស្ទាក់ ចាប់ យន្តហោះ ទម្លាក់ គ្រាប់ បែក របស់ សហរដ្ឋ អាមេរិក ហើយ យោង តាម សេចក្តី ថ្លែងការណ៍ របស់ រុស្ស៊ី បាន ឲ្យ ដឹង ថា ពេល នោះ គឺ យន្តហោះ យោធា អាមេរិក ក៏ បាន ហោះ ចេញ ពី ព្រំដែន រុស្ស៊ី យ៉ាង ប្រភាព ប្រភិញ ហើយ យន្តហោះ ប្រយុទ្ធ រុស្ស៊ី ក៏ បាន វិល ត្រឡប់ ទៅ កាន មូល ដ្ឋាន របស់ ពួក គេ វិញ ដោយ សុវត្ថិភាព ទី ក្រុង មូស្គូ បាន ប្រកាស ថ្កោល ទោស ច្រើន ដល់ បង្ហាញ ចំពោះ សកម្មភាព របស់ អាមេរិក និង NATO ដែល ជា រឿយៗ ធ្វើ សម្ពាធ យោធា និង សកម្មភាព ភាព ឆ្លប យកការ នៅ តាម តំបន់ ក្បែរ ព្រំដែន នៅ បាន ហៅ កាប់កិរិយា បែប នេះ ថា វា បង្ក ឲ្យ មាន ភាព តានតឹង ដល់ ឲ្យ អង្គការ NATO បដិសេធ ចោល ចំពោះ ការ ចោទ ប្រកាន់ ខាង លើ សម្រាប់ ខាង អង្គការ NATO មាន គោល ការណ៍ ជា រួម ថា បកុល ប្រយោជន៍ របស់ ប្រទេស ណា មួយ ជា សមាជិក គឺ ខុស ប្រយោជន៍ រួម របស់ អង្គការ តម្ដង ចក្រភព អង់គ្លេស ក៏ ជា សមាជិក របស់ NATO ដែល មាន អធិពល មួយរូប ផង ដែរ ហើយ បាន អាង ថា ប្រទេស របស់ ខ្លួន នេះ រង ការ តាម ដាន រំលោភ បំពាន ចូល ដែន អាកាស ពី យន្តហោះ ចម្បាំង ស៊ើប ការ រុស្ស៊ី ដូច គ្នា ហើយ ចុង ក្រោយ នេះ គឺ ការ ពី ថ្ងៃ សៅរ៍ យន្តហោះ រុស្ស៊ី ដែល បាន ចូល មក កាន់ ដែន អាកាស របស់ អង់គ្លេស នោះ គឺ ត្រូវ បាន អង់គ្លេស កត់ សម្គាល់ ថា គឺ ទូ 142 បែ យន្តហោះ ទូ ប៉ាឡាវ 142 ត្រូវ បាន អង្គការ NATO ដាក់ ឈ្មោះ វា ហៅ ថា ខ្លាឃ្មុំ F គឺ ជា អ្នក ឆ្លប យក ការ នាវា មួយ ទឹក នាវា ចម្បាំង យ៉ាង ជំនាញ បំផុត យន្តហោះ រុស្ស៊ី ទូ 142 ភាគ ច្រើន គឺ ធ្វើ ដំណើរ ជា គូ ហើយ ប្រតិបត្តិ ចិត្ត ដែន អាកាស អង់គ្លេស យោង តាម កង អនុ សេនា ធំ កង ទ័ព អាកាស រុស្ស៊ី ដែល ប្រតិបត្តិ ការ នៅ តំបន់ ទទួល ព័ត៌មាន ចារកម្ម ភាគ ហោះហើរ ចៅគ្រប់ អង់គ្លេស ថា រុស្ស៊ី ធ្វើ ដូច នេះ ដើម្បី បង្ការ ការ គ្រោះ ថ្នាក់ ដល់ អ្នក ប្រើ ប្រាស់ ដែន អាកាស ផ្សេង ទៀត ផង ដែរ ដែល ត្រូវ ធ្វើ ដំណើរ មក កាន់ ដែន ដី អង់គ្លេស និង ធ្វើ ដំណើរ តាម ផ្ទៃ អាកាស លើ ផ្ទៃ សមុទ្រ ភាគ ខាង ជើង រុស្ស៊ី តែ ប៉ុណ្ណោះ រដ្ឋមន្ត្រី ការ ពារ ជាតិ អង់គ្លេស លោក Ben Wallace ធ្លាប់ បាន ចោទ ថា រុស្ស៊ី គឺ ជា អ្នក គំរាម កំហែង យ៉ាង ពិត ប្រាកដ ដល់ NATO ខណៈ ដែល ប្លុក អង្គការ មួយ នេះ កំពុង តែ បង្កើន វត្តមាន យោធា និង ការ ធ្វើ សម្យុទ្ធ នៅ តាម បណ្ដា ប្រទេស អឺរ៉ុប ខាង កើត ឬ ជា នៅ ប៉ូឡូញ នោះ វិញ ដែល មាន ព្រំ ដែន ជិត នឹង រុស្ស៊ី ផង ដែរ នៅ ពេល ដែល យន្តហោះ ស៊ើប ការ រុស្ស៊ី នៅ តែ ស្ថិត គៀក ដែន អាកាស អង់គ្លេស លោក ថ្លែង ថា រុស្ស៊ី គឺ ជា ការ គម្រាម កំហែង មួយ យ៉ាង ពិត ប្រាកដ សម្រាប់ អង្គការ NATO ហើយ ពួក គេ បាន នឹង កំពុង ប្រើ ប្រាស់ ស្ថានភាព របស់ អ៊ុយក្រែន និង អឌ្ឍពល ដើម្បី ធ្វើ តេស្ត ការ ប្រញាប់ ជិត របស់ NATO ដូច នេះ ហើយ យើង ជា NATO គួរ តែ យល់ ថា នេះ គឺ ជា ការ គម្រាម កំហែង និង ចាំ បាច់ បង្កើន ការ ទំនាក់ ទំនង គ្នា ឲ្យ បាន ល្អ ប្រសើរ បើ តាម លោក ប្រមុខ ការ ពារ ជាតិ អង់គ្លេស មធ្យោបាយ តែ មួយ គត់ ដែល អាច ដោះ ស្រាយ ឬ ប្រឈម មុខ នឹង ការ គម្រាម កំហែងពីសំណាក់ទីក្រុងមូស្គូគឺកិច្ចសហប្រតិបត្តិការអន្តរជាតិជាមួយនឹង NATO ព្រមទាំងទីភ្នាក់ងារស៊ើបការណ៍សម្ងាត់ Five Eyes
នៅក្នុងនោះរួមមានអូស្ត្រាលីកាណាដានូវែលសេឡង់សហរដ្ឋអាមេរិកនិងអង់គ្លេសហើយនិងសហភាពអឺរ៉ុបដែលឡាយនៅតំបន់សមុទ្រជប៉ុនវិញគឺពុំមានវត្តមានសមាជិកអង្គការណាតូណាហោះហើរពាក់ព័ន្ធនោះទេតែរវាងប្រទេសរុស្ស៊ីនិងអាមេរិកជាមួយនឹងជប៉ុនតែប៉ុណ្ណោះកន្លងទៅនាវាចម្បាំងរបស់រុស្ស៊ីបានធ្វើការបណ្ដេញនាវាពាក្យរបស់កងទ័ពជើងទឹកសហរដ្ឋអាមេរិកជាច្រើនដឹកច្រើនសារដែរការនោះទីក្រុងមូស្គូបានចោទប្រក
ដែលបានបង្ហាញថាជំនួយជប៉ុនបានបញ្ចប់កិច្ចសន្យាជាមួយអាមេរិកនៅខែមីនាឆ្នាំ2018ដែលបានបញ្ជាក់ថាជប៉ុនបានបញ្ចប់កិច្ចសន្យាជាមួយអាមេរិកនៅខែមីនាឆ្នាំ2018ដែលបានបញ្ជាក់ថាជប៉ុនបានបញ្ចប់កិច្ចសន្យាជាមួយអាមេរិកនៅខែមីនាឆ្នាំ2018ដែលបានបញ្ជាក់ថាជប៉ុនបានបញ្ចប់កិច្ចសន្យាជាមួយអាមេរិកនៅខែមីនាឆ្នាំ2018ដែលបានបញ្ជាក់ថាជប៉ុនបានបញ្ចប់កិច្ចសន្យាជាមួយអាមេរិកនៅខែមីនាឆ
ចូលរួមក្នុងការការពារកោះរបស់ខ្លួនបើសិនជាអាចទាមទារបានពីរុស្ស៊ីវិញនោះគឺដោយនៅតំបន់ប្រជុំកោះគូរែលសហរដ្ឋអាមេរិកធ្លាប់ថ្លែងថាខ្លួននឹងមិនអោនក្បាលចំពោះការបំផិតបំភ័យបង្ខំទទួលយកការទាមទារដែនសមុទ្រខុសច្បាប់ដូចជាអ្វីដែលធ្វើឡើងដោយសហព័ន្ធរុស្ស៊ីនោះទេនៅវិភាគធ្លាប់សម្ដែងការព្រួយបារម្ភរួចហើយថាវានឹងជំរុញឲ្យមានការប្រកួតប្រជែងការពារយោធាកាន់តែខ្លាំងប្រឈមគ្នារវាងអាមេរិកនិងរុស្ស៊ីបើជ
ជាមួយរុស្ស៊ីសិនដើម្បីអស់ទាញរុស្ស៊ីចាក់ជាងពីសម្បត្តិភាពជាមួយនឹងចិនរាសាស្ថិរភាពយូរអង្វែងនៅតំបន់ប៉ាស៊ីហ្វិករួចជប៉ុនក៏មានចំនួនប្រំដែនជាមួយនឹងចិនផងដែរនៅក្នុងស្ថានភាពភូមិសាស្ត្រនយោបាយបច្ចុប្បន្នអង្គការមហាអំណាចយោធានាតូក្តីអាមេរិកក្តីបានចាត់ទុកថាស្រ្តីសន្តិសុខថ្មីរបស់ពួកគេដែលមានឥទ្ធិពលជាងរុស្ស៊ីទៅទៀតនោះគឺចិននេះ នាងកញ្ញាអស់លោកលោកស្រីសម្រងព្រឹត្តិការប្រចាំសប្តាហ៍ដែលសេវិនអ៊ីនហ្វូបានប្រាយសម្រួលនឹងចាក់ផ្សាយជូនប្រិយមិត្តនៅពេលនេះបានមកដល់ទីបញ្ចប់ហើយសេវិនអ៊ីនហ្វូសន្យានឹងមកជួបលោកអ្នកនាងជាថ្មីម្ដងទៀតនៅថ្ងៃទៅសប្តាហ៍ក្រោយនាងខ្ញុំសូមអរគុណសូមជម្រាបលា